ស្តីបងប្អូនបាទថ្ងៃនេះប្លុកថ្មីបងប្អូនណាបាទធ្វើម្ហូបស្ងោរម្រះបងប្អូនបាទស្ងោរម្រះជាមួយនឹងកំពឹសលីងពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងកាត់ម្រះកង់កង់មកយើងជាឆ្នូលវាស្អាតបងប្អូនណាបាទហាន់សាច់ជ្រូកយើងស្ដើងស្ដើងដើម្បីយកទៅកិនពុកម៉ែបងប្អូនណាយើងជាស្អាតអញ្ចឹងមកបងប្អូនបាទយកស្បែកវាកាប់ដុំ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 ទុកទៅបាទសាច់យើងហាន់ប្រទេសប្រទេសដើម្បីយកទៅកិនជាមួយនឹងម៉ាស៊ីនបងប្អូនបាទវីដេអូនេះខ្ញុំដឹងហើយបងប្អូនបាទបងប្អូនប្រកាសជាមិនចូលចិត្តហើយក៏មិនជួយ share ជួយអីដែរបងប្អូនដោយសារអីដោយសារតែវីដេអូនេះគឺគ្មានផលប្រយោជន៍អីដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទេបាទអត់មានផលប្រយោជន៍អីដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទេអញ្ចឹងហើយដឹងត្រៀមចិត្តត្រៀមកាយឲ្យបងប្អូនអើយឲ្យតែបានតែ 1K view ហ្នឹងវាគ្រាន់បើពេកទៅហើយបាទបាទយើងដាក់មានយហឺមានជាមួយនឹងពគាក្រៀមអីចឹងមកបងប្អូនបាទដាក់តាមការចូលចិត្តណាបន្ទាប់មកយើងធ្វើគ្រឿងវារួចហើយឡើយយើងចាប់ផ្ដើមលាយស្ករប៊ីចេងអំបិលជាមួយនឹងសាច់ជ្រូកជាមួយទឹកត្រីរបស់យើងម្រេចបន្តិចដើម្បីឲ្យសាច់ជ្រូករបស់យើងវាមានជាតិពុកម៉ែបងប្អូនរបៀបស្ងោរម្រះរបស់ខ្ញុំគឺខ្ញុំស្ងោរអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងធ្វើការសបាច់សាច់របស់យើងជាមួយនឹងគ្រឿងផ្សំស្ករប៊ីចេងអំបិលទឹកត្រីរបស់យើងឲ្យសព្វល្អបន្តិចមកយើងធ្វើការញាត់ចូលទៅបាទញាត់ជាមួយនឹងម្រះរបស់យើងណាបងប្អូនម្រះនេះគឺអត់ល្វីងទេបងប្អូនបាទល្វីងដែរតែល្វីងតិចតិចអញ្ចឹងបើសិនជាពុកម៉ែបងប្អូនអត់ចូលចិត្តញ៉ាំម្រះបងប្អូនអត់ចូលចិត្តញ៉ាំម្រះខ្លាញ់ម្រះល្វីងបងប្អូនម្រះនេះគេមុននឹងធ្វើយើងយកទៅស្រុះទឹកបន្តិចទៅបងប្អូនណាវាចាញ់ជាតិល្វីងអស់ហើយអញ្ចឹងពេលដែលយើងស្ងោរទៅគឺវាអត់សូវល្វីងទេបងប្អូនតែខ្ញុំចូលចិត្តរៀងល្វីងតិចតិចបាទបន្តមកនេះគឺយើងដាំទឹកសម្លដាក់ជាមួយនឹងខ្ទឹមសចិញ្ច្រាំស្ករប៊ីចេងទឹកត្រីអញ្ចឹងទៅពុកម៉ែបងប្អូនណាបាទសម្រាប់តែពីរអ្នកប្តីប្រពន្ធទេតែយើងស្លស្លម្ដងយើងហូប3ពេលអីអញ្ចឹងណាបងប្អូនបាទរួចមួយថ្ងៃអញ្ចឹងទៅព្រោះអីយើងអត់មានពេលស្លដាំអីញឹកញាប់ដូចយើងធ្វើចុងភៅដូចអីទេអញ្ចឹងហើយយើងធ្វើការស្លម្ដងគឺហូប3ពេលបងប្អូនណារួចមួយថ្ងៃតែម្ដងបាទអញ្ចឹងហើយមួយថ្ងៃគឺខ្ញុំធ្វើម្ហូបតែម្ដងទេបងប្អូនបាទទាំងព្រឹកទាំងអីហ្នឹងគឺធ្វើតែម្ដងទេពុកម៉ែបងប្អូនយើងដាំទឹករបស់យើងវារៀងពុះល្អបន្តិចយើងចាប់ផ្ដើមដាក់ម្រះរបស់យើងស្ងោរចូលយកតែម្ដងពុកម៉ែបងប្អូនជាមួយនឹងពគាយឺជានឹងស្បែកជ្រូករបស់យើងនៅសល់គឺយើងដាក់វាចូលមកពុកម៉ែបងប្អូនទាំងអស់គ្នាកន្លែងនេះនឹងគឺវារៀងវែងបន្តិចបងប្អូនអើយកាន់កាមេរ៉ាក្រោយអត់បានមើលណាបងប្អូនបាទយើងដាក់ទៅស្ងោរវាឲ្យផុយល្អមកគឺជាការស្រេចបន្តមកទៀតម្រះយើងស្ងោររួចហើយយើងចាប់ផ្ដើមដាក់លីងជាមួយនឹងកំពឹសបងប្អូនកំពឹសលីងបងប្អូនណាបាទកំពឹសលីងកាន់តែងាយស្រួលទៀតហើយពុកម៉ែបងប្អូនទាំងអស់គ្នាណាបាទកំពឹសលីងគឺងាយស្រួលបងប្អូនបាទយើងយកអាកំពឹសទូចទូចចឹងមកស្រួលហូបបងប្អូនបាទអាកំពឹសទូចទូចចឹងយើងហូបឆ្ងាញ់ជាងអាធំណាបងប្អូនពេលដែលយើងចង់លីងចង់អីចឹងណាបាទស្លយហ្នឹងគឺវារៀងហូបទៅឆ្ងាញ់មានជាតិជាងអាធំធំបងប្អូនបាទលីងវាឲ្យស្ងួតល្អបន្តិចទៅយើងដាក់ជាមួយនឹងទឹកសូសឆាប្រៃផ្អែមបន្តិចមកបងប្អូនទាំងអស់គ្នាសម្រាប់ទឹកសូសឆាប្រៃផ្អែមមិនត្រឹមតែកំពឹសលីងទេពោតលីងក៏អាចយកទៅធ្វើបានដែរពុកម៉ែបងប្អូនទាំងអស់គ្នាណាបាទលីងហើយយើងដាក់ជាមួយនឹងស្លឹកខ្ទឹមលីងវាឲ្យឆ្អិនស្លឹកខ្ទឹមបន្តិចយើងដួសដាក់ចានមកគឺជាការស្រេចហើយបាទជាចុងក្រោយក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាបាយបាយ។